ពេលខ្លះយើងមិនដឹងរឿងគេទាំងស្រុងយើងបញ្ញាប់កាត់សេចក្តីវិនិច្ឆ័យទៅការសម្រេចចិត្តរបស់យើងពាក្យសម្ដីរបស់យើងវាទៅជាខុសទៅវិញអញ្ចឹងបាននៅក្នុងធម៌ពុទ្ធឲ្យយើងពិចារណាមុននឹងសម្រេចចិត្តសរសើរឬក៏និន្ទាបុគ្គលណាមួយរហូតដល់ព្រះអង្គសម្ដែងថាបើសរសើរមនុស្សខុសយើងអ្នកសរសើរនេះធ្លាក់នរកដូចគេច្រើនទម្លាក់អញ្ចឹងហើយបើនិន្ទាមនុស្សខុសក៏ធ្លាក់នរកដូចគេច្រើនទម្លាក់ដែរអញ្ចឹងត្រូវការការសង្កេតពិនិត្យពិចារណាមើលថាវាសំរុងវាត្រឹមត្រូវប្រើសមត្ថភាពបញ្ញាស្មារតីគូក្បាលរបស់យើងកុំឲ្យគាត់ណាគេបង្ហាញអីតិចយើងលួងតាមគេអញ្ចឹងយើងបាត់បង់សមត្ថភាពគិតពិចារណាចន្តមយៈបញ្ញាបញ្ញាកើតដោយការត្រិះរិះពិចារណាហ្នឹងយើងមានតែសុតមយៈបញ្ញាបញ្ញាកើតពីការស្ដាប់ប៉ុន្តែស្ដាប់ហ្នឹងស្ដាប់ខុសឬទៀតអញ្ចឹងវាធ្វើឲ្យយើងសម្រេចចិត្តខុសដោយសារយើងខ្វះបញ្ញាថ្នាក់ពិចារណាហ្នឹងឯងអញ្ចឹងយើងប្រយ័ត្នប្រយែងកុំឲ្យយើងគាត់តែឃើញអីតិចយើងប្រតិកម្មទៅលឿនពេកដោយមិនបានស្វែងរកព័ត៌មានស្វែងរកហេតុផលបានត្រឹមត្រូវការសម្រេចចិត្តរបស់យើងហ្នឹងវាទៅជាមានទោសមកលើខ្លួនយើងទៅវិញបើយើងចង់និយាយក៏រៀបចំចិត្តគំនិតដែរព្រះអង្គសម្ដែងប្រាប់ភិក្ខុសង្ឃឲ្យនិយាយមើលកលៈទេសៈឲ្យនិយាយប្រកបដោយបញ្ញាឲ្យនិយាយប្រកបដោយទឹកចិត្តមេត្តាมันមានបំណងធ្វើឲ្យគេក្តៅក្រហាយឈឺចាប់អីទេយើងនិយាយកែតម្រូវក៏ចង់ឲ្យបុគ្គលនឹងបានល្អសុទ្ធតែជាមិត្តរួមជាតិរួមកើតរួមចាស់រួមឈឺរួមស្លាប់ទាំងអស់គ្នាសុទ្ធតែជាអ្នកមានទុក្ខទាំងអស់គ្នាសុទ្ធតែជាអ្នកប្រាថ្នាសុខទាំងអស់គ្នាអត់មានអ្នកណាមួយចង់បានទុក្ខមកដាក់ខ្លួននេះហើយវាគួរឲ្យអាណិតណាស់ដែលយើងទាំងអស់គ្នាសុទ្ធតែហែលក្នុងសមុទ្រទុក្ខគ្រប់គ្នាទាំងអស់ចង់ក្រោយយើងលះបង់កាយស្លាប់ចោលរូបរាងកាយចោលឆ្អឹងនៅលើផែនដីនេះដូចគ្នាទៅអើអមនៈណាអមតៈទេអញ្ចឹងសត្វតែជាអ្នកមានទុក្ខរៀងខ្លួនទៅអញ្ចឹងយើងប្រើប្រាស់ពាក្យសម្ដីកាយវិការចិត្តគំនិតនឹងដើម្បីស្រោចស្រង់ខ្លួនយើងឲ្យបានរួចផុតពីទុក្ខផងដើម្បីជួយសង្គ្រោះអ្នកដតីដែលគេមានទុក្ខនឹងជួយណែនាំបង្ហាញផ្លូវឲ្យគេរួចផុតពីទុក្ខមានទោសមានកំហុសមានការលំបាកយ៉ាងណាយើងជួយសង្គ្រោះដោយមេត្តាករុណាអញ្ចឹងយើងអ្នកជួយនិយាយស្ដីឬក៏ប្រើប្រាស់ថាវិការកម្លាំងកាយកម្លាំងចិត្តនោះគឺយើងបានបន់ដែរដូចជាព្រះសម្មាសម្ពុទ្ធព្រះអង្គឃើញមនុស្សក្នុងលោកមានទុក្ខព្រះអង្គប្រើវាចារបស់ព្រះអង្គដើម្បីបង្ហាញផ្លូវឲ្យរួចផុតពីទុក្ខអញ្ចឹងពាក្យសម្ដីរបស់ព្រះអង្គមានតម្លៃគេកត់ត្រារាប់ពាន់ឆ្នាំហើយក៏គេនៅតែគោរពប្រណិប័តថ្វាយអង្គមហើយព្រះពុទ្ធមិនបានទៅធ្វើសាលាធ្វើពហិអីទេប៉ុន្តែអវាទរបស់ព្រះអង្គនឹងឯងបានជួយស្រោចស្រង់មនុស្សឲ្យរួចផុតពីទុក្ខច្រើនអញ្ចឹងយើងរៀនប្រើប្រាស់សម្ដីឲ្យមានប្រយោជន៍រៀនពិចារណាដោយបញ្ញាពិនិត្យពិច័យឲ្យបានគ្រប់ជ្រុងជ្រោយមុននឹងប្រតិកម្មមុននឹងសម្រេចចិត្តពីព្រោះវាអាចធ្វើឲ្យការសម្រេចចិត្តរបស់យើងខុសនាំឲ្យមានវិបដិសារីនាំឲ្យមានទោសហើយនាំឲ្យមានបាបទៅទៀតផងបើយើងសរសើរឬក៏និន្ទាខុសមនុស្សហ្នឹង
នៅកន្លែងមួយមួយទោះជារដ្ឋក្តីឯកជនក្តីវត្តអារាមក្តីដូចថាយើងសាមគ្គីគ្នាទៅស្រឡាញ់គ្នាទៅធ្វើការមួយគ្នាទៅយើងថាស្រួលប៉ុន្តែពេលអនុវត្តជាក់ស្ដែងវាពិបាកវាពិបាកនឹងហៅមនុស្សឲ្យផ្សះផ្សារួមរួមផងផែងពីព្រោះវាត្រូវការមានធម៌ដែលជាទឹកអង្សាធ្វើឲ្យរស់នៅធ្វើការមួយគ្នាកើតដែលពុទ្ធលោកហៅថាសារានិយធម៌មាន6 1មេត្តាកាយកម្មគឺថាការធ្វើការងារហ្នឹងក៏ប្រកបដោយមេត្តាដែរជួយគ្នាមិនយករួចទៅខ្លួនទេហើយមេត្តាវចីកម្មនិយាយពីរសពិសាដាក់គ្នាទាំងចំពោះមុខទាំងកម្បាំងមុខព្រះអង្គសម្ដែងយ៉ាងទៀតប៉ុន្តែយើងហងៃដូចថាជួយចិត្តនិយាយពីរសនៅមុខខាងក្រោយនិយាយអខដាក់គ្នាអញ្ចឹងទៅហើយអញ្ចឹងវាអត់អាចសាមគ្គីគ្នាទៅកើតទេពីព្រោះវាត្រូវមានមុខតែមួយស្រឡាញ់គ្នាទាំងចំពោះមុខទាំងកម្បាំងមុខនឹងមេត្តាមនោកម្មចិត្តគំនិតគិតពីគ្នានឹងក៏អត់មានចំណែនស្អប់គុំគួនដែរហើយសាធារណភូគីចេះចែកម្លែកមិនយកតែម្នាក់ឯងទេអូខេបានសុខដែរអឺមួយទៀតនោះជាអ្នកដែលមានសិលធម៌រស់នៅនឹងប្រហាក់ប្រហែលគ្នាយើងងាយដូចថាមានក្រមសិលធម៌ការងារស្តង់ដាការអនុវត្តនឹងប្រហាក់ប្រហែលគ្នាបើខុសគ្នាបើពិបាករស់នៅមួយគ្នាមិនអាចសាមគ្គីជាមួយគ្នាហើយនឹងមួយទៀតទិដ្ឋិសាមញ្ញតាចិត្តគំនិតនឹងក៏បាក់បែកគ្នាមិនមានមានអ្នកចង់តែឈ្នះចង់តែប្រកបបទានយកមកតែត្រូវខ្លួនឯងអញ្ចឹងវាតលថាសមាជិកក្នុងស្ថាប័ននឹងរៀនមានចិត្តមេត្តារៀនចែករំលែករៀនរស់នៅប្រកបដោយសិលធម៌ហើយព្រះអង្គសម្ដែងទាំងចំពោះមុខទាំងកំបាំងមុខទើបកលែងនឹងបានសុខទើបបានចម្រើនទើបនាំឲ្យមានសាមគ្គីហើយនាំឲ្យចេះគោរពគ្នានាំឲ្យបានសេចក្តីសុខនឹករលឹកគ្នាទៅវិញទៅមកដោយចិត្តមេត្តាហើយបើយើងគ្រាន់តែថាមករួមរងគ្នាសាមគ្គីទេប៉ុន្តែយើងអត់មានធម៌នៅក្នុងខ្លួនរបស់សមាជិកនៅក្នុងនឹងអានឹងអត់អាចសាមគ្គីគ្នាទៅបានទេយើងតោះថាយើងម្នាក់រៀនអប់រំខ្លួនឯងរៀនទម្លាក់ស្មិមានអ្នកខ្លួនឯងរៀនដល់សេចក្តីស្រឡាញ់ដល់ខ្លួនឯងផងដល់ក្រុមការងារផងហើយដូចថារៀនសម្របសម្រួលសម្របខ្លួនខ្លះដាក់ខ្លួនខ្លះហើយគេក៏ដាក់ខ្លះអានឹងទើបអាចរស់នៅជាមួយគ្នាបានសុខហើយធ្វើការងារជាមួយគ្នាទៅមុខបានចម្រើនពេលខ្លះយើងមិនដឹងរឿងគេទាំងស្រុងយើងប្រញាប់កាត់សេចក្តីវិនិច្ឆ័យទៅការសម្រេចចិត្តរបស់យើងពាក្យសម្ដីរបស់យើងវាទៅជាខុសទៅវិញអញ្ចឹងបាននៅក្នុងធម៌ពុទ្ធឲ្យយើងពិចារណាមុននឹងសម្រេចចិត្តសរសើរឬក៏និន្ទាបុគ្គលណាមួយ
រហូតដល់ព្រះអង្គសម្ដែងថាបើសរសើរមនុស្សខុសយើងអ្នកសរសើរនេះធ្លាក់នរកដូចគេច្រើនទម្លាក់អញ្ចឹងហើយបើនន្ទាមនុស្សខុសក៏ធ្លាក់នរកដូចគេច្រើនទម្លាក់ដែរអញ្ចឹងត្រូវការសង្កេតពិនិត្យពិចារណាមើលថាវាសំរុំវាត្រឹមត្រូវប្រើសមត្ថភាពបញ្ញាស្មារតីគូក្បាលរបស់យើងកុំឲ្យគាត់ណាគេបង្ហាញអីតិចយើងលួងតាមគេអញ្ចឹងយើងបាត់បង់សមត្ថភាពគិតពិចារណាចន្តមយៈបញ្ញាបញ្ញាកើតដោយការត្រិះរិះពិចារណាហ្នឹងយើងមានតែសុតមយៈបញ្ញាបញ្ញាកើតពីការស្ដាប់ប៉ុន្តែស្ដាប់ហ្នឹងស្ដាប់ខុសឬទៀតតែអញ្ចឹងវាធ្វើឲ្យយើងសម្រេចចិត្តខុសដោយសារយើងខ្វះបញ្ញាថ្នាក់ពិចារណាហ្នឹងឯងអញ្ចឹងយើងប្រយ័ត្នប្រយែងកុំឲ្យយើងគ្រាន់តែឃើញអីបន្តិចយើងប្រតិកម្មទៅលឿនពេកដោយមិនបានស្វែងរកព័ត៌មានស្វែងរកហេតុផលឲ្យបានត្រឹមត្រូវការសម្រេចចិត្តរបស់យើងនឹងវាទៅជាមានទោសមកលើខ្លួនយើងទៅវិញបើយើងចង់និយាយក៏រៀបចំចិត្តគំនិតដែរព្រះអង្គសម្ដែងប្រាប់ភិក្ខុសង្ឃឲ្យនិយាយមើលកលតិសៈឲ្យនិយាយប្រកបដោយបញ្ញាឲ្យនិយាយប្រកបដោយទឹកចិត្តមេត្តាมันមានបំណងធ្វើឲ្យគេក្តៅក្រហាយឈឺចាប់អីទេយើងនិយាយកែតម្រូវក៏ចង់ឲ្យបុគ្គលនឹងបានល្អសុទ្ធតែជាមិត្តរួមជាតិរួមកើតរួមចាស់រួមឈឺរួមស្លាប់ទាំងអស់គ្នាសុទ្ធតែជាអ្នកមានទុក្ខទាំងអស់គ្នាសុទ្ធតែជាអ្នកប្រាថ្នាសុខទាំងអស់គ្នាអត់មានអ្នកណាមួយចង់បានទុក្ខមកដាក់ខ្លួននេះហើយវាគួរឲ្យអាណិតណាស់ដែលយើងទាំងអស់គ្នាសុទ្ធតែហែលក្នុងសមុទ្រទុក្ខគ្រប់គ្នាទាំងអស់ចង់ក្រោយយើងលះបង់កាយស្លាប់ចោលរូបរាងកាយចោលឆ្អឹងនៅលើផែនដីនេះដូចគ្នាទៅអត់មានអ្នកណាអមតៈទេអញ្ចឹងសុទ្ធតែជាអ្នកមានទុក្ខរៀងខ្លួនទៅអញ្ចឹងយើងប្រើប្រាស់ពាក្យសម្ដីកាយវិការចិត្តគំនិតនឹងដើម្បីស្រោចស្រង់ខ្លួនយើងឲ្យបានរួចផុតពីទុក្ខផងដើម្បីជួយសង្គ្រោះអ្នកដទៃដែលគេមានទុក្ខនឹងជួយណែនាំបង្ហាញផ្លូវឲ្យគេរួចផុតពីទុក្ខមានទោសមានកំហុសមានការលំបាកយ៉ាងណាយើងជួយសង្គ្រោះដោយមេត្តាករុណាអញ្ចឹងយើងអ្នកជួយនិយាយស្ដីឬក៏ប្រើប្រាស់ថាវិការកម្លាំងកាយកម្លាំងចិត្តនោះគឺយើងបានបន់ដែរដូចជាព្រះសម្មាសម្ពុទ្ធព្រះអង្គឃើញមនុស្សក្នុងលោកមានទុក្ខព្រះអង្គប្រើវាចារបស់ព្រះអង្គដើម្បីបង្ហាញផ្លូវឲ្យរួចផុតពីទុក្ខអញ្ចឹងពាក្យសម្ដីរបស់ព្រះអង្គមានតម្លៃគេកត់ត្រារាប់ពាន់ឆ្នាំហើយក៏គេនៅតែគោរពប្រណិប័តថ្វាយបង្គំហើយព្រះពុទ្ធមិនបានទៅធ្វើសាលាធ្វើពហិអីទេប៉ុន្តែអាវាតរបស់ព្រះអង្គនឹងឯងបានជួយស្រោចស្រង់មនុស្សឲ្យរួចផុតពីទុក្ខច្រើនអញ្ចឹងយើងរៀនប្រើប្រាស់សម្ដីឲ្យមានប្រយោជន៍រៀនពិចារណាដោយបញ្ញាពិនិត្យពិច័យឲ្យបានគ្រប់ជ្រុងជ្រោយមុននឹងប្រតិកម្មមុននឹងសម្រេចចិត្តពីព្រោះវាអាចធ្វើឲ្យការសម្រេចចិត្តរបស់យើងខុសនាំឲ្យមានវិប្បដិសារីនាំឲ្យមានទោសហើយនាំឲ្យមានបាបទៅទៀតផងបើយើងសរសើរឬក៏នន្ទាខុសមនុស្សនឹងរលកជីវិតយើងគ្រប់គ្នាតែងជួបរឿងល្អខ្លះមិនល្អខ្លះជារឿងធម្មតា
ទោះខំទៅរស់នៅកន្លែងណាក៏ជៀសមិនផុតដែររលកជីវិតតែងបាក់បោកលើមនុស្សគ្រប់គ្នាមិនរើសមុខឡើយអ្នកក្រជួបទុក្ខតាមអ្នកក្រអ្នកមានជួបបញ្ហាតាមអ្នកមានអ្នកតូចជួបរឿងតាមអ្នកតូចអ្នកធំជួបបញ្ហាតាមអ្នកធំម្នាក់ម្នាក់មានបញ្ហាត្រូវដោះស្រាយផ្សេងផ្សេងគ្នាតាមសម្ពីបុណ្យសម្ពីបាបរៀងរៀងខ្លួនពេលបុណ្យឲ្យផលក៏ជួបរឿងល្អរឿងជាទីគាប់ចិត្តទៅពេលណាបាបឲ្យផលម្ដងក៏ជួបរឿងមិនល្អរឿងមិនជាទីគាប់ចិត្តអ្នកមិនអាចបង្គាប់បញ្ជាឲ្យរឿងខាងក្រៅបានតាមចិត្តអ្នកគ្រប់ពេលបានទេសង្ខារទាំងឡាយជាអនត្តាមិនស្ថិតនៅក្រោមការបង្គាប់បញ្ជារបស់អ្នកណាមួយឡើយបើជួបហើយប្រឹងដោះទៅដោះឲ្យអស់ពីសមត្ថភាពអ្នកហើយរៀនរីករាយនឹងអ្វីដែលអ្នកអាចធ្វើបានដំណើរនៃធម្មជាតិមានយប់មានថ្ងៃមានឆ្វេងមានស្ដាំមានល្អមានអាក្រក់ជាសច្ចធម៌ត្រៀមកាយត្រៀមចិត្តរៀនទទួលយករឿងរ៉ាវទាំងពីរទើបមិនសូវកើតទុក្ខខ្លាំងសុទ្ធតែត្រូវប្រឈមមុខដោះស្រាយបញ្ហារៀងខ្លួនទៅតាមធរទៅតាមកម្លាំងបន់រៀងខ្លួនទៅអ្នកណាធ្លាប់ធ្វើបន់មកច្រើនទៅក៏មិនសូវបញ្ហាច្រើនអ្នកណាធ្វើបន់តិចមកជួបបញ្ហាស្មុគស្មាញច្រើនហើយទៅដល់ណាក៏ជួបហើយអ្នកណាក៏មានបញ្ហាដែរស្រុកអាមេរិកស្រុកបារាំងអូស្ត្រាលីណាក៏មានបញ្ហាដែរដរាបណាចិត្តរបស់យើងនឹងវានៅអកុសលមួម៉ៅជាប់ជំពាក់ហួងហែងប្រកាន់ចំណែននិន្ទាឈ្នានេះច្រើននឹងសេចក្តីទុកក្នុងចិត្តនឹងក៏ច្រើនដែរអញ្ចឹងយើងមិនអាចសង្ឃឹមថាគេខាងក្រៅរឿងខាងក្រៅធ្វើឲ្យយើងបានសុខភិកច្រើនបានទេវាត្រូវអាស្រ័យសមត្ថភាពគ្រប់គ្រងផ្លូវចិត្តរបស់យើងរៀនទទួលស្គាល់ការពិតថាយើងវាមិនដូចគេទេគេក៏មិនដូចយើងដែរជួបរឿងផ្សេងគ្នាហើយក៏រៀនទទួលកំណត់ដឹងថាជីវិតវាអញ្ចឹងជីវិតនឹងវាមានឡើងវាមានចុះ
វាមានចំណាញ់វាមានខាតវាមានគេសរសើរវាមានគេនិន្ទាហើយយើងមិនអាចប្រកបថាត្រូវតែអញ្ចេះបានបានបើមិនអញ្ចឹងទេអញអ្នកកើតទុកហើយអានឹងយើងនឹងឯងអ្នកកើតទុកខ្លាំងដែលបើយើងបខំរឿងឲ្យតាមចិត្តយើងរហូតនិយាយអញ្ចឹងមិនបានន័យថាយើងបដោយអ្មិចទៅទេយើងនៅតែកែគុណយើងនៅតែដោះស្រាយប៉ុន្តែត្រូវតែទទួលស្គាល់ការពិតថាខ្ញុំដោះអស់ប៉ុណ្ណឹងហើយសមត្ថភាពខ្ញុំមានប៉ុណ្ណឹងបុណ្យខ្ញុំមានប៉ុណ្ណឹងអញ្ចឹងយើងមិនសូវជាទុកទោសមនុស្សពេកទេបើគេឧទោសថាគេរស់ស៊ីមានបានល្អអញ្ចឹងយើងអត់មានទីចំណែននិន្ទាឈ្នានីទេពីព្រោះជាកម្លាំងបុណ្យរបស់គេហើយកំណត់ដឹងថាចំណែននិន្ទាឈ្នានីនឹងជាសារជាតិពុលធ្វើឲ្យចិត្តរបស់យើងក្តៅក្រហាយទេភ្លើងទេអានឹងមិនមែនជាមិត្តមិនមែនជាសម្លាញ់ទេសម្លឹងឃើញអំពីដំណើរហេតុផលអញ្ចឹងយើងកាត់បន្ថយយើងកំណត់ដឹងថាស្អីស្អីវាមានហេតុរបស់វាមិនមែនជារឿងចៃដន្យទេវាមានហេតុគ្រប់គ្រាន់បានកើតឡើងវាដូចជាថាយើងដាំស្រូវអញ្ចឹងវាស្រូវស្រាល3ខែ3ខែវាទុំហើយស្រូវធ្ងន់វា6ខែអញ្ចឹងទៅដាំស្វាយបាន3ឆ្នាំបានវាឲ្យផលអញ្ចឹងយ៉ាងណាយើងកំណត់ដឹងតែរឿងក្នុងជីវិតនេះវាមានអតិពលពីកម្មចាស់មកផងហើយនឹងអាស្រ័យកម្មថ្មីដែលយើងផឹងផែងយើងតស៊ូយើងមានចំណេះដឹងបញ្ញាស្មារតីយើងសែកគប់ត្រូវនឹងទៅវាបានល្អប្រសើរប៉ុន្តែវាមិនអាចបានល្អសម្រាប់គប់រឿងបានទេយើងត្រូវកំណត់ដឹងថាអញ្ចឹងបើប្រៀបទៅថាយើងដាំទឹកវាតម100អង្សាបានវាពុះបើយើងទឹកបាន80យើងយំសោកបោកខ្លួនក៏វាអត់ពុះដែរយ៉ាងណាក្នុងជីវិតហ្នឹងបើបន់មិនគ្រប់ការព្យាយាមមិនដល់ទេវាខ្វះបន់ណាអញ្ចឹងវាអត់បានទេអញ្ចឹងវាតលរៀនព្រមថាអើអញមានបន់ប៉ុណ្ណឹងផឹងតទៅទៀតទៅមិនកើតទុកជាមួយនឹងដូចថាអវ័យដែលយើងមិនបានសម្រេចដោយប្រាថ្នាហ្នឹងឯងប៉ុន្តែយើងនៅតែផឹងផែងបន្តទៅទៀតហ្នឹងហើយអាហ្នឹងទើបយើងមិនសូវកើតទុកខ្មោចអតីតកាលរឿងរ៉ាវមិនល្អបានឆ្លងកាត់ជីវិតអ្នកផុតទៅហើយវាបានកន្លងហួសទៅហើយសូមកុំហៅវាមកវិញអីអនុញ្ញាតឲ្យវារលត់ទៅចុះការមួម៉ៅក្តៅក្រហាយស្ដាយក្រោយជាការហៅរឿងអាក្រក់នោះមកកាន់ជីវិតអ្នកជាថ្មីអ្នកនឹងត្រូវរងទុក្ខជាថ្មីម្ដងហើយម្ដងទៀត
បាបកម្មចាស់នាំឲ្យអ្នកជួបរឿងមិនល្អទោះអ្នកខំជៀសទៅណាក៏គេចមិនផុតដែរព្រោះកម្លាំងអវ័យស្មើនឹងកម្លាំងកម្មមិនមានឡើយរៀនទទួលរៀនដោះស្រាយហើយកុំបង្កើតបាបថ្មីអីបាបថ្មីគឺភាពមួម៉ៅក្តៅក្រហាយនឹងរឿងនោះឯងអ្នកឈ្មោះថាបានបង្កើតបាបថ្មីហើយបាបថ្មីនោះនឹងនាំឲ្យអ្នកកើតទុក្ខកាន់តែខ្លាំងឡើងរឿងអាក្រក់ដែលបានកើតឡើងឧបមាដូចជាពពកខ្មៅបក់ផាត់មកបាំងពន្លឺជីវិតអ្នកហើយវាក៏បានបក់ផាត់ផុតទៅហើយអ្នកមិនគួររត់តាមពពកខ្មៅនោះទៀតទេគួរចាប់ការងារថ្មីទទួលពន្លឺថ្មីសាងអំពើល្អថ្មីដើម្បីទទួលបានលទ្ធផលថ្មីដែលអ្នកប្រាថ្នាខ្មោចអតីតកាលបានលងបន្លាចអ្នករួចម្ដងទៅហើយកុំបណ្ដោយឲ្យវាមកលងបន្លាចអ្នកម្ដងទៀតអីប្រកាន់ច្រើនអ្នកខ្លះប៉ះមិនបានទេប្រកាន់ច្រើនខឹងច្រើនលឺលួអីតិចតួចឆាប់ឆាប់ឈួលក្តៅក្រហល់ក្រហាយច្រឡោតទុបមិនបានឡើយងាកទៅណាក៏ទឹះគិតរឿងអីក៏នាំឲ្យមួម៉ៅហើយចូលចិត្តរំលឹករំលើករឿងដដែលដដែលរហូតដល់គេធុញគេលែងចង់ស្ដាប់បើអ្នកបណ្ដែតបណ្ដោយចិត្តអ្នកយូរយូរទៅផ្លូវចិត្តអ្នកនឹងមានវិបត្តិជីវិតអ្នកនឹងក្រៀមក្រំរោគសុខមិនសូវឃើញឡើយការប្រកាន់ច្រើនព្រោះចិត្តមានមានះច្រើនមានទោសៈច្រើនភ្លើងឆេះក្នុងចិត្តច្រើនអ្នកប្រទុសរាយនឹងអារម្មណ៍ក៏ច្រើនហើយធ្វើឲ្យចិត្តអ្នកក្រហល់ក្រហាយក៏ច្រើនដែរចូលចម្រើនសតិកំណត់ដឹងថាចិត្តខឹងចិត្តប្រកាន់ច្រើននោះជាចិត្តមិនល្អជាចិត្តមានមេរោគដែលនាំឲ្យជីវិតអ្នកអាប់អួរហើយរៀនដូរចិត្តដូរអារម្មណ៍មកគិតរឿងថ្មីរឿងល្អរឿងជាកុសលវិញម្យ៉ាងទៀតអ្នកត្រូវរៀនទទួលស្គាល់ថាមនុស្សមិនដូចគ្នាទេម្នាក់ម្នាក់សន្សំនិស្ស័យមកខុសខុសគ្នារបៀបគិតក៏ខុសគ្នាដែរព្យាយាមចម្រើនបញ្ញាកំណត់ដឹងថា
អ្វីអ្វីមិនចេះតែបានតាមចិត្តអ្នកបង្ខំទេមានហេតុគ្រប់ទើបផលអាចកើតឡើងបានបើហេតុមិនគ្រប់ទោះអ្នកបង្ខំយ៉ាងណាក៏មិនបានឡើយវាមានតែធ្វើឲ្យអ្នកខ្វល់ខ្វាយចិត្តខ្លាំងតែប៉ុណ្ណោះរៀនទទួលស្គាល់ការពិតថាជីវិតនេះពេលខ្លះបានដូចចិត្តពេលខ្លះមិនបានដូចប្រាថ្នាទេជាសច្ចភាពនៃជីវិតម្យ៉ាងទៀតរៀនចម្រើនមេត្តាផ្ដល់សេចក្តីស្រឡាញ់ឲ្យខ្លួនឯងថាសូមឲ្យខ្ញុំបានសុខកុំឲ្យមានទុក្ខសូមឲ្យខ្ញុំបានសុខកុំឲ្យមានទុក្ខសូមកុំឲ្យខ្ញុំខឹងគេសូមកុំឲ្យខ្ញុំចងពៀរនឹងគេរៀនផ្សាយមេត្តាដល់ខ្លួនឯងរឿយរឿយបន្តិចម្ដងបន្តិចម្ដងរួចពង្រីកសេចក្តីស្រឡាញ់នោះដល់សពសត្វទាំងអស់សូមឲ្យសពសត្វទាំងអស់បានក្តីសុខរួចផុតពីទុក្ខសូមឲ្យសពសត្វទាំងអស់បានក្តីសុខរួចផុតពីទុក្ខទម្លាប់ចម្រើនមេត្តារឿយរឿយចិត្តអ្នកក៏បានត្រជាក់បន្តិចម្ដងបន្តិចម្ដងការទាញចិត្តពីភាពមួម៉ៅក្តៅក្រហាយការប្រកាន់ច្រើនឲ្យសុភាពរៀបសារទន់ភ្លន់មិនមែនជារឿងងាយស្រួលទេតែអ្នកត្រូវតែព្យាយាមត្រូវរៀនកែទម្លាប់ទាស់ចិត្តច្រើនចេញរៀនដូរចិត្តដូរអារម្មណ៍រៀនទទួលស្គាល់ការពិតថាអ្វីអ្វីមិនឋិតនៅក្រោមការបង្គាប់បញ្ជារបស់អ្នកឡើយធម៌ទាំងឡាយជាអនត្តារៀនព្រមរៀនទទួលស្គាល់ការពិតចិត្តអ្នកនឹងបានធូរស្បើយពីទុក្ខកង្វល់មិនខាន ភាពមានបានហឺហាអស្ចារ្យរបស់យើងនឹងអាចជាទីតាំងនៃការចំណាយនិន្ទាអ្នកដតីងាយវិញព្រោះមនុស្សគ្រប់គ្នាគេមិនចេះតែសប្បាយចិត្តនឹងសេចក្តីសុខនឹងភាពមានបានរបស់យើងគ្រប់គ្នាទេវាមានអ្នកខ្លះគេមិនពេញចិត្តហើយដោយសារអកុសលដែលមាននៅក្នុងចិត្តគេនឹងធ្វើឲ្យគេទាស់ចិត្តអ្វីដែលយើងមាននឹងហើយដែលយើងបង្ហាញបង្អួតបង្អល់នឹងក៏ដោយចិត្តលោភៈមានះនៅក្នុងខ្លួនចង់ឲ្យគេដឹងចង់ឲ្យគេស្គាល់អញ្ចឹងទៅក្នុងនៃជាសាមញ្ញជនតែនឹងគេមានគេបង្ហាញអញ្ចឹងប៉ុន្តែនៅក្នុងនៃធម៌របស់ទាំងអស់ហ្នឹងកាមគុណទាំងអស់ហ្នឹងលោកប្រៀបធៀបដូចជាដុំសាច់អញ្ចឹងដែលក្អែកវាតាមចឹកស៊ីគ្រប់គ្នាអញ្ចឹងទៅអញ្ចឹងវានាំឲ្យមានរឿងនាំឲ្យ
កើតជាចំណែនឬក៏ពេលខ្លះបកាច់បកខូចពលិសធ្វើឲ្យបង្អាប់បង្អោនកិត្តិយសអ្នកដតីអីចឹងទៅទៀតក៏មានដែរអញ្ចឹងក្នុងការបង្ហាញទ្រព្យរបស់ហ្នឹងក៏ប្រយ័ត្នប្រយែងណាពីព្រោះវាជាអាវុធមុខពីរវាអាចធ្វើឲ្យគេសប្បាយចិត្តជាមួយក៏មានវាអាចធ្វើឲ្យគេចំណែននិន្ទាខឹងហ្នឹងក៏មានហើយយើងក៏បង្កើតទម្លាប់មួយបង្ទម្លាប់បង្អួតបង្អោមានចិត្តលោភៈជាប់ជំពាក់និងឲ្យគេដឹងអញ្ចឹងបានជានៅក្នុងធម៌លោកទាញឲ្យយើងចេះដូចថាប្រើប្រាស់ទ្រព្យរបស់ដែលមានហ្នឹងឲ្យបានជាប្រយោជន៍សម្រាប់អ្នកដទៃជាបុណ្យកុសលសម្រាប់ខ្លួនយើងដូចជាអនាថបិណ្ឌកិសេដ្ឋីនាងវិសាខាជាសិទ្ធិមែនប៉ុន្តែលោកបានធ្វើអំពើជាប្រយោជន៍ដល់សង្គមជាតិរបស់លោកសម័យនោះនិងសង្គមសាសនាមានវត្តអារាមប្រសង់និងកិច្ចការងារធម្មទានអីផ្សេងៗទៅទៀតដោយទ្រព្យសម្បត្តិដែលលោកមានរហូតដល់ព្រះបាទធម្មាសោកដែលលោកគិតថាអញជាស្ដេចផែនដីប៉ុន្តែធ្វើទៀនចាញ់អនាថបិណ្ឌកិសេដ្ឋីឯងអញ្ចឹងបងប្អូនញាតិញោមទាំងអស់គ្នាគួរពិចារណាដែរថាគុណតម្លៃរបស់យើងវានៅខាងក្នុងខ្លួនសេចក្តីសុខសេចក្តីទុក្ខនឹងវានៅក្នុងចិត្តរបស់យើងវាធម្មតាវាត្រូវអាស្រ័យនឹងទ្រព្យសម្បត្តិនិងកិត្តិយសគេឈ្មោះនឹងប៉ុន្តែมันអាចពឹងសេចក្តីសុខរបស់យើងពឹងទៅលើរបស់ទាំងអស់នឹងទាំងស្រុងបានទេហើយបើនៅក្នុងធម៌លោកចាត់ទុកទាំងអស់អារម្មណ៍ទាំងអស់នឹងជាអារម្មណ៍របស់កាមគុណនឹងមិនមែនសម្រាប់តែរឿងស្រីផលទាំងរឿងទាំងអស់អ្វីដែលវាឆ្លងកាត់មកតាមផ្នែកជាជំនន្តាតកាយចិត្តហើយវាជាទីតាំងនៃការជាប់ជំពាក់នឹងលោកហៅថាជាកាមគុណហើយធ្វើឲ្យយើងវិវក់វល់វល់ជាប់ជំពាក់ចង់ថាបានហើយគេក៏ចង់បានយើងក៏ចង់បានហើយជាហេតុនាំឲ្យមានចំនួនគ្នានៅក្នុងសង្គមបណ្ណាំងប្រជែងគ្នានឹងឯងអញ្ចឹងតើយើងប្រើដោយប្រុងប្រយ័ត្នទទួលយកដោយសតិស្មារតីកុំគាត់តែចង់ពង្អួតពង្អោបង្ហាញហើយធ្វើឲ្យយើងវិវក់ជាប់ជំពាក់នឹងការសរសើរលើកជើងហើយជាអាចជាទីតាំងនៃការចំណាយនិន្ទានៃអ្នកដទៃអញ្ចឹងយើងប្រើប្រាស់ទ្រព្យសម្បត្តិរបស់របរហ្នឹងដើម្បីឲ្យបានជាប្រយោជន៍ដល់ខ្លួនយើងផងគ្រួសារផងសង្គមផងជាបុណ្យកុសលសម្រាប់ក្នុងជីវិតរបស់យើងក្នុងចិត្តរបស់យើងផងបើចំពោះជីវិតជាប្រសងវិញព្រះអង្គឲ្យប្រយ័ត្នប្រយែងណារឿងប្រើប្រាស់របស់របរអីសពគ្រប់ទាំងអស់ឲ្យចេះពិចារណាឲ្យចេះថ្លឹងថ្លែងឲ្យចេះប្រើឲ្យល្មមប្រមាណហើយប្រាប់ទៀតថាប្រើហ្នឹងមិនមែនដើម្បីពង្អួតពង្អោបង្ហោះបង្ហើបង្ហាញសាច់ជូនអ្នកស្រុកអីទេនឹងនៅក្នុងបច្ចវេកណវិធីដែលព្រះអង្គសម្ដែងអញ្ចឹងយើងគួរសង្រួមកន្លែងហ្នឹងដើម្បីសង្រួមចិត្តរបស់យើងផងហើយដើម្បីឲ្យអ្នកដតីហ្នឹង
អាកុំឲ្យគ្នាកើតបាបដោយសាររបស់នឹងផងយើងរៀនប្រើទ្រពដែលជាបនរបស់យើងដោយសតិបញ្ញាស្មារតីប្រើទ្រពដែលជាបនចាស់ហ្នឹងបង្កើតបនថ្មីបន្តទៅទៀតជាអរិយទ្រពជាប់នៅក្នុងចិត្តជាប្រយោជន៍ទៅក្នុងអនាគតជាតិអនុមោទនាពេលដែលយើងជួបរឿងអីខុសពីចិត្តយើងចង់យើងអាចទាស់ចិត្តយើងអាចមួម៉ៅយើងអាចខឹងបន្ទុះសារាយនឹងរឿងនឹងអារម្មណ៍នឹងវាជាធម្មតាក្នុងជីវិតវាតែងតែមានរឿងត្រូវចិត្តខ្លះរឿងមិនត្រូវចិត្តខ្លះវាមានអ្នកខ្លះគេស្រឡាញ់យើងវាមានអ្នកខ្លះគេស្អប់យើងចឹងយើងអាចសង្ឃឹមថាគេសរសើរយើងរហូតគេគាំទ្រយើងរហូតគេនិយាយល្អពីយើងរហូតអានឹងយើងសង្ឃឹមចឹងមិនបានទេពីព្រោះវាខុសពីសច្ចភាពនៃជីវិតគ្មានអ្នកណាអាចជៀសផុតពីការនិន្ទាបានទេព្រះអង្គសម្ដែងថាណដ្ឋិលោកេអនិន្តិតោចឹងតើលើយើងមានបញ្ញាជួយសម្រួលផ្លូវចិត្តដើម្បីឲ្យវាចេះព្រមទទួលយកនៅអារម្មណ៍ទោះជាអារម្មណ៍នឹងល្អក្តីអារម្មណ៍នឹងមិនល្អក្តីពាក្យសម្ដីនឹងពិរោះក្តីមិនពិរោះក្តីទទួលដោយន័យថាក្នុងជីវិតនេះយើងមិនអាចទៅខាត់ខាំងថាមាត់គេមិនឲ្យគេនិយាយអញ្ចឹងឬក៏ហាមគាត់ថារឿងនឹងមិនឲ្យកើតឡើងហាមអត់បានទេយើងអត់មានសមត្ថភាពទៅឃាត់រឿងនឹងបានទេអ្វីដែលយើងអាចធ្វើបានគឺយើងយកមកវិភាគពិចារណាថារឿងនឹងបើជារឿងល្អយើងកំណត់ដឹងដោយបញ្ញាថាជាផលរបស់បុណ្យជាផលនៃការព្យាយាមប្រឹងប្រែងតស៊ូរបស់យើងទើបបានទទួលរឿងល្អនឹងមកហើយបើជួបរឿងមិនល្អក៏ត្រូវមានបញ្ញាកំណត់ដឹងថានឹងក៏ជាផលនៃអំពើមិនល្អផលនៃការខ្ជិលឬក៏ផលនៃការមិនយកចិត្តទុកដាក់របស់យើងទើបបានរឿងនឹងកើតឡើងវាអាចមានហេតុពីអតីតហើយនឹងហេតុបច្ចុប្បន្នបូកផ្សំគ្នាទើបវាចេញទៅជារឿងផលល្អនិងផលអាក្រក់នឹងជាយើងមានបញ្ញាមួយនៅអមជាមួយចិត្តនឹងជួយខ្សឹបប្រាប់ចិត្តនឹងជួយពន្យល់ប្រាប់ចិត្តនឹងថានឹងឯជីវិតនឹងវាត្រូវតែប្រឈមមុខអញ្ចឹងឯងហើយយើងទទួលដោះស្រាយមិនមែនថាអឺអញ្ចឹងមិនទៅជួបរឿងអីក៏រឿងទៅអញមិនខ្វល់មែនទេក្នុងន័យនេះតាមន័យនៅក្នុងអភិធម្មថាអកុសលវិបាកដែលយើងជួបហើយផលនៃបាបហ្នឹងយើងរត់ទៅណាក៏រត់មិនរួចទេរត់ចូលក្នុងព្រៃឡើងលើភ្នំចូលរូងក្តាមក៏អកុសលហ្នឹងវាតាមយើងដែរសូម្បីតែបានត្រាស់ជាពុទ្ធហើយអកុសលកម្មចាស់ហ្នឹងវានៅតាមពុទ្ធនឹងបានទៅទៀត
រឿងអីថាវាមិនអាចមកតាមយើងជាមនុស្សសាមញ្ញបានហើយកម្មហ្នឹងមិនមែនជាអ្នកណាជាអ្នកសាងគឺយើងជាអ្នកសាងហ្នឹងឯងយើងជាអ្នកសាងហេតុនៃរឿងអាក្រក់ហ្នឹងយើងជាអ្នកសាងហេតុនៃរឿងល្អហ្នឹងហើយយើងជាអ្នកទទួលរឿងអាក្រក់និងរឿងល្អហ្នឹងយើងមិនអាចបន្ទោសព្រះប្រអិនព្រះអង្គណាបានទេយើងនឹងជាអ្នក design ជីវិតឲ្យខ្លួនឯងនឹងឯងបើទោះជាទេវតាប្រអិនលោកមកជួយយើងក៏ទាល់តែយើងនឹងមានបុណ្យនឹងឲ្យទេវតាប្រអិននឹងជួយយើងដែរបើយើងខ្វះបុណ្យលោកចង់ជួយក៏ជួយយើងមិនបានដែរលោកអាចមានចិត្តអាណិតប៉ុន្តែមិនដឹងធ្វើម៉េចសត្វលោកប្រព្រឹត្តទៅតាមកម្មនឹងដែលខ្លួនបានធ្វើអញ្ចឹងយើងបើឃើញរឿងអីមិនល្អមិនសមរម្យការប្រព្រឹត្តនឹងមិនត្រឹមត្រូវយើងអាចណែនាំថាស្ដីប្រយាយប្រយល់ប៉ុន្តែតលប្រយ័ត្នប្រយែងផ្លូវចិត្តរបស់យើងផងពីព្រោះពេលខ្លះយើងបញ្ចេញកំហឹងការទាស់ចិត្តនឹងប្រកបដោយគំនុំស្អប់វាទៅជាធ្វើឲ្យយើងនឹងកើតទោសៈទៅវិញកំហឹងសួរថាព្រះអង្គបដាយបដៅសាវកថាព្រះអង្គបដៅព្រះអង្គស្ដីថាទេតែព្រះអង្គស្ដីថាព្រះអង្គឃើញថាគេខុសទេព្រះអង្គឃើញថាគេខុសហើយស្ដីថាប៉ុន្តែសួរថាព្រះអង្គទៅខឹងទៅស្អប់ទៅពិបាកចិត្តទៅទុកទោមនុស្សទេថាអត់ទេព្រះអង្គបដាយបដៅប្រាប់នឹងដោយប្រតិករណាមិនស្លូតអាខុសក៏ខុសទៅអាត្រូវក៏ត្រូវទៅមែនទេព្រះអង្គនៅតែជួយណែនាំប៉ុន្តែប្រតិព្រះអង្គនឹងនោមានព្រះបញ្ញាញាណគ្រប់គ្រងប្រតិរបស់ព្រះអង្គមានឧបេក្ខាមានសមាធិដែលជួយឲ្យព្រះអង្គមានទាំងកម្លាំងកាយមានទាំងកម្លាំងចិត្តហើយការណែនាំនោះប្រកបដោយមហាករុណាអត់មានស្អប់គុំគួនតែទៀតអញ្ចឹងបតីនឹងស្អាតបរិសុទ្ធណាស់ត្បិតថាថាត្បិតថាស្ដីក៏ពិតមែនប៉ុន្តែយើងជាប្រតិជននេះវាពិបាកនឹងគ្រប់គ្រងចិត្តពិបាកនឹងបែងចែកថាមួយណាជាការស្ដីបដៅដោយករណាមួយណាជាការខឹងដូចថាទុកទោមនុស្សក្នុងចិត្តហើយធ្វើឲ្យបញ្ចេញទៅវាជាវាចាពេលខ្លះជាវាចាមួយណែនាំបដៅមិនប៉ុន្តែដោយកំហឹងទៅវាធ្វើឲ្យកើតទៅជាទោសៈទាំងយើងអ្នកនិយាយអ្នកស្ដាប់នោះក៏កើតទោសៈត្បិតថាការណែនាំនឹងឃើញកំហុសនឹងវាខុសជាងក៏ពិតមែនហើយអញ្ចឹងអានថាការថែរក្សាចិត្តឲ្យបានល្អនេះមិនមែនជារឿងងាយទេអញ្ចឹងតើយើងរៀនកំណត់ដឹងថារឿងវាមិនអាចកើតឡើងតាមយើងចង់គ្រប់រឿងទេមនុស្សមិនអាចធ្វើត្រូវចិត្តតាមយើងប្រាថ្នាបានគ្រប់គ្នាទេគេមិនចេះតែធ្វើល្អជាមួយយើងនិយាយសរសើរយើងរហូតទេរឿងវាមានទាំងសងខាងវាមានទាំងល្អមានទាំងមិនល្អអញ្ចឹងព្រះអង្គឲ្យយើងរៀនកាត់ទោមនស្សចំពោះរឿងមិនល្អហើយនឹងសោមនស្សឬក៏អភិជាជាប់ជំពាក់នឹងរឿងល្អបងឲ្យយើងដើរផ្លូវកដាលវិញរឿងល្អឬមិនល្អកើតឡើងទទួលដោះស្រាយធ្វើដំណើរទៅមុខមិនឲ្យជាប់ជំពាក់ទាំងសងខាង
អានឹងទើបយើងមិនសូវកើតទុក្ខខ្លាំងមានញាតិញោមខ្លះដូចថាគាត់អត់ទាន់បានមើលថែម៉ែឪឲ្យបានត្រឹមត្រូវឬក៏គ្រួសាររបស់គាត់នឹងបាត់បង់ទាំងដែលមិនបានលាគ្នាត្រឹមត្រូវអញ្ចឹងគាត់មិនអស់ចិត្តគាត់នៅតែដេកគិតថឹងបើអញ្ចេះទៅមានអីបើអញ្ចោះទៅមានអីឬក៏គាត់ថាដូចថាពេលឈឺនឹងទៅរកពេទ្យនេះខុយរកពេទ្យនោះខុយអញ្ចឹងមុំហោពេទ្យត្រូវហួសពេលបាត់អញ្ចឹងគាត់ស្ដីបន្ទោសខ្លួនឯងថាមើលអញ្ចេះទៅវិញមានអីបើទៅពេទ្យនោះបណ្ដោយទៅមានអីប៉ុន្តែរឿងនោះវាហួសទៅហើយវាមនុស្សនឹងស្លាប់បាត់ទៅហើយបើយើងមិនរកវិធីសាស្ត្រដោះទុកពីខ្លួនឯងទេយើងសោកសៅយើងនៅតែស្ដីបន្ទោសយើងនៅតែមានវិប្បដិសារីធ្វើឲ្យយើងមិនស្លាប់បើអ្នកស្លាប់ទៅនឹងដឹងថាយើងនៅអញ្ចឹងក៏គាត់មិនស្ងប់ចិត្តដែរហើយយើងខ្លួនឯងនឹងអ្នកដែលមិនស្ងប់ចិត្តនឹងគាត់ស្លាប់ទៅគាត់ទៅបដិសន្ធិក្នុងភពថ្មីទៀតហើយទៅលើឬក៏ទៅក្រៅមកនឹងអាស្រ័យលើកម្លាំងកម្មរបស់គាត់អាស្រ័យលើផ្លូវចិត្តរបស់គាត់នៅពេលដែលមុននឹងស្លាប់នឹងបើគាត់មានខ្មែរយើងជឿជាក់ថាអារម្មណ៍ល្អបានក្នុងធម៌មរណាសន្នជីវ័នជីវ័នចិត្តមុននឹងស្លាប់នឹងល្អអានឹងគាត់ទៅក្នុងសុគតិភពទៅបើមរណាសន្នជីវ័នជីវ័នចិត្តមុននឹងស្លាប់នឹងមិនល្អភ័យព្រួយជាប់ជំពាក់រវើរវាយអានឹងទៅក្នុងអបាយភូមិហ្នឹងអញ្ចឹងវាតោះថាបើយើងរៀបចំចិត្តគំនិតជូនដំណើរគាត់នឹងឲ្យបានស្រួលទៅឲ្យគាត់បាននឹកដល់គុណពុទ្ធបទប្រសងមានសិលជាទីពឹងរំលឹកដល់បុណ្យកុសលដែលគាត់បានធ្វើឲ្យគាត់ផ្ចង់ចិត្តទៅដូចថាយើងខាត់ការយំសោកអីមិនបានទេប៉ុន្តែត្រូវតែត្រៀមរៀបចំឲ្យអ្នកដែលចិត្តស្លាប់នឹងមានអារម្មណ៍ល្អមានចិត្តនឹងស្ងប់រម្ងាប់កុំឲ្យរួរវាយឧទាហរណ៍ឮសំឡេងយើងយំយើងសោកទៅគាត់អាចមានចិត្តនឹងរវើរវាយមិនស្ងប់អានឹងកតិកំណើតក្នុងជាតិបន្ទាប់នឹងមិនល្អហើយអញ្ចឹងបានជារមរានខ្មែរយើងឲ្យមានអ្នកមកសូត្រធម៌អ្នកមកឲ្យធម៌អីអញ្ចឹងទៅដើម្បីឲ្យគាត់នឹងបានផ្ចង់ចិត្តទៅក្នុងអារម្មណ៍នាំឲ្យជ្រះថ្លាហ្នឹងឲ្យស្ងប់រងាប់ផ្លូវចិត្តហ្នឹងអាហ្នឹងបានកតិកំណើតក្នុងជាតិបន្តហ្នឹងបានខ្ពង់ខ្ពស់បានប្រសើរប៉ុន្តែចង់លើកមកហ្នឹងថាបើឧទាហរណ៍ថាគាត់ធ្វើដំណើរទៅហើយអ្វីដែលយើងអាចធ្វើបានយើងមានតែជូនដំណើរដោយបន់ដោយកុសលធ្វើនៅតេកេណានុបទានឧទ្ទិសជូនគាត់រឿយរឿយមិនចាំបាច់ថា7ថ្ងៃ100ថ្ងៃអីទេពេលណាថ្ងៃសិលមានប្រសងនិមន្តបិណ្ឌបាតឬក៏មានឱកាសធ្វើចង្ហាន់ទៅវត្តប្រ
កេណ្ឌចំពោះព្រះសង្ឃឬក៏អ្នកណាអ្នកមានសិលអ្នកធម្មត្រូវឧទ្ទិសជូនគាត់ទៅពុកឯម៉ែឯងបងឯងខ្ញុំសូមឧទ្ទិសបន់ជូនបងជូនពុកជូនម៉ែសូមឲ្យពុកម៉ែជួយមកទទួលចំណែកបន់នេះឲ្យសូមឲ្យបានសេចក្តីសុខចោះហើយបើនឹកគាត់ពេលយប់ឧទ្ទិសពេលយប់ទៅនឹកដល់ពេលថ្ងៃឧទ្ទិសពេលថ្ងៃទៅហើយបើមានទ្រព្យសម្បត្តិច្រើនសមរម្យកសាងសមិទ្ធផលណាជាប្រយោជន៍សាធារណៈហើយឧទ្ទិសកុសលជូនទៅពុកឯម៉ែឲ្យខ្ញុំបានធ្វើគាត់ធ្វើសាលាធ្វើផ្លូវអញ្ចឹងសូមជូនកុសលឧទ្ទិសជូនដល់ពុកដល់ម៉ែទទួលត្រេកអរបុណ្យរបស់ខ្ញុំឲ្យសូមឲ្យបានសេចក្តីសុខចោះអញ្ចឹងសមិទ្ធផលធំទៅយើងក៏សប្បាយចិត្តបានច្រើនបុណ្យក៏បានច្រើនឧទ្ទិសកុសលជូនគាត់ហ្នឹងក៏បានច្រើនដែរជំនួសដោយការសោកសៅវុបដិសារីស្ដីបន្ទោសខ្លួនឯងទៅជាការឧទ្ទិសបុណ្យកុសលផ្សាយមេត្តាផ្សាយសេចក្តីស្រឡាញ់ឲ្យគាត់វិញជំនួសអញ្ចឹងយើងវាធូរស្បើយពីសេចក្តីសោកនិងបដាបដាទៅពីព្រោះយើងបានកម្លាំងបុណ្យកម្លាំងការផ្សាយមេត្តាកម្លាំងនៃបញ្ញាเนี่ยជំនួសដោយការអង្គុយសោកសៅឬក៏ដេកយំពីព្រោះការដេកយំសោកសៅហ្នឹងនៅក្នុងធម៌ព្រះអង្គសម្ដែងថាមិនបានជាប្រយោជន៍សំបីបន្តិចបន្តួចដល់អ្នកស្លាប់អត់មានបានទេទោះជាយើងយំអស់ទឹកភ្នែកស្គមរីងរៃស្លាប់ទាំងខ្លួនទៅទៀតក៏អត់បានអីជាប្រយោជន៍ដល់អ្នកស្លាប់នឹងដែរអាហ្នឹងជាប្រតិជនវាមានហើយយំសោកស្ដាយស្នោះហ្នឹងយើងខាត់បានប៉ុន្តែយើងត្រូវមានបញ្ញាកំណត់ដឹងថាយើងដូរវិញទៅពីការយំសោកមិនបានជាប្រយោជន៍ហ្នឹងទៅជាការឧទ្ទិសបន់ណានឹកគាត់ពេលយប់នឹកគាត់ពេលថ្ងៃអើយពុកឯម៉ែខ្ញុំបានធ្វើបន់ពីថ្ងៃមុនថាពីព្រឹកមិញណាពុកម៉ែសូមទទួលបន់ពីខ្ញុំហើយសូមឲ្យបានសេចក្តីសុខចោះអញ្ចឹងឲ្យយើងវាបានផ្សះផ្សាបេះដូងទ្រូងយើងផ្លូវចិត្តយើងហើយចំណែកបន់ហ្នឹងបើគាត់ដឹងគាត់ឮគាត់ទទួលគាត់បានត្រេកអរគាត់បានសុខដោយសារកម្លាំងបន់របស់យើងបន្ថែមលើបន់របស់គាត់នឹងទៅទៀតអញ្ចឹងតោះឲ្យយើងរៀនដោះលែងខ្លួនឯងពីសេចក្តីសោកកុំគិតថាបើអញ្ចេះទៅមានអីបើអញ្ចោះទៅមានអីអាហ្នឹងអត់អាចបានទេបើនិយាយពីប្រៀបធៀបពីជាគៀងវិញអស់ព្រេងហើយជីវិតរបស់គាត់អស់បន់ហើយអញ្ចឹងទោះជាម៉េចក៏ត្រូវតារលត់ដែរដូចជាស្រឹកឈើទុំវាជ្រុះហើយថ្ងៃទៅពេលល្ងាចវាលិចយងយំក៏វាលិចដែរស្រឹកឈើវាជ្រុះហើយយងយំក៏វាជ្រុះដែរយ៉ាងណាជីវិតរបស់មនុស្សយើងនឹងវាមានកម្លាំងបន់ប្រេងបន់ជាគៀងជីវិតរបស់យើងនឹងវាតិចច្រើនតាមអ្វីដែលគាត់បានសាងមកអញ្ចឹងយើងមិនអាចបកខំថាហេបើអញ្ចេះទៅមានអីហេបើអញ្ចោះទៅមានអីរឿងហ្នឹងវាហួសហើយវាចប់ហើយយើងចាត់ទុកថាជាគៀងជីវិតរបស់គាត់បានផុតរលត់ហើយយើងជូនដំណើរបន់ឲ្យគាត់បានសុខទៅថ្ងៃមុខទៅទៀតទៅជាតិមុខទៅទៀតដោយការឧទ្ទិសបន់រឿយរឿយទៅជូនគាត់ទៅអាហ្នឹងជាអ្វីដែលយើងអាចធ្វើបានដើម្បីផ្សះផ្សាចិត្តយើងផងហើយជាប្រយោជន៍សេចក្តីសុខដល់គាត់ទៅក្នុងភពខាងមុខផងThank you.
ដោយសារយើងអត់បានអប់រំចិត្តរៀងរៀងខ្លួនអញ្ចឹងទេជួនកាលធ្វើការមួយគ្នាញឹមដាក់គ្នាអញ្ចឹងប៉ុន្តែក្នុងចិត្តហ្នឹងមិនសប្បាយចិត្តនឹងគ្នាបានទេប៉ណ្ណឹងប្រជែងយកភាពអូក៏បែងជើងអាចរហូតដល់ពេលខ្លះប្រកាច់ប្រខូចត្រឡប់ត្រលិនធ្វើម៉េចឲ្យតាខ្លួនឯងគាត់បើប្រសើរអញ្ចឹងទៅវាធ្វើឲ្យការងារនឹងវាមិនរលូនទៅមុខមិនសហការគ្នាមិនផ្ដល់តម្លៃឲ្យគ្នាមិនជួយជ្រោមជ្រែងគ្នាវាទៅជាសកតមួយដើម្បីឲ្យបានខ្ពស់មួយបុយាកាសការងារនឹងវាធ្វើឲ្យជាងអៀតជាងអល់តឹងតែងហើយមិនចម្រើនទៅមុខទេអញ្ចឹងបានស្ថានភាពផ្លូវចិត្តរបស់បុគ្គលិកអ្នកធ្វើការងារនឹងមានឥទ្ធិពលខ្លាំងទៅលើលទ្ធផលសម្រេចរបស់ស្ថាប័នរួមទាំងមូលបើទាំងអស់គ្នាសហការគ្នាអត់ឱនស្រឡាញ់យោគយល់ផ្ដល់តម្លៃផ្ដល់ការលើកទឹកចិត្តហើយជួយជ្រោមជ្រែងគ្នាមិនខ្លាចអ្នកណាគ្រាន់បើជាងអ្នកណាតាមសមត្ថភាពរៀងៗខ្លួនអញ្ចឹងទៅណាវិញព្រោះយើងក៏មិនចេះអីទាំងអស់គេក៏មិនចេះអីទាំងអស់ជាងយើងត្រូវពឹងអាស្រ័យគ្នាទៅវិញទៅមកហើយយើងផ្ដល់ភាពសំខាន់នឹងដល់គ្នាទៅវិញទៅមកតាមចំណេះដឹងជំនាញរៀងៗខ្លួនទៅអ្នក cleaner គេមានភាពសំខាន់ខាង cleaner ទៅអ្នកនៅ office មានភាពសំខាន់រៀងៗខ្លួនទៅចិត្តរបស់យើងវាទលាយដូច្នេះយើងអត់អោបកសោបយកទាំងអស់ហែប៉ុន្តែមនុស្សយើងវាសារធាតុមិនបានអប់រំពីកំណើតអកុសលនឹងវាបទាញធ្វើម៉េចគៀងគោឲ្យមកតែខ្លួនឯងតែមួយក្តោបទៅហែកទៅពុនទៅហើយគ្រប់គ្នាសិតតែចង់ក្តោបចង់ហែកចង់ពុនអញ្ចឹងឆ្លុះគ្នាហើយមិនបានសុខហើយមិនបានសុខទាំងសងខាងមិនបានសុខទាំងយើងមិនបានសុខទាំងអស់គ្នាហើយស្ថាប័នហ្នឹងអត់អាចរីកចម្រើនទៅមុខទេដោយសារយើងអ្នកជ្រោងស្ថាប័នហ្នឹងវាសំពីងសំពងដោយភាពសៅមងអកុសលជាតិពុលនៅក្នុងចិត្តហ្នឹងអញ្ចឹងបានជាអ្នកដែលមានចិត្តដែលថ្លាស្អាតស្រាលពីអកុសលហ្នឹងទើបអាចធ្វើជាមេដឹកនាំគេទើបអាចជ្រោងស្ថាប័នហ្នឹងឲ្យខ្ពង់ខ្ពស់ទៅបានតលអ្នកហ្នឹងស្រាលពីរឿងងាយដូចថាការប្រកាន់ជាប់ជំពាក់អានិញអណោងច្រើនហ្នឹងលក្ខណៈសម្បត្តិរបស់គាត់នឹងទើបអាចជ្រោងទើបធ្វើឲ្យកន្លែងនឹងបានរួបរួមគ្នាឲ្យចម្រើនទៅមុខបានហើយវាតលឲ្យទាំងអស់គ្នានឹងឯងរៀនទម្លាក់នៅភាពសៅមងទាំងអស់នឹងចេញពីសមាសន្តានចិត្តអានឹងទើបយើងអាចរកសេចក្តីសុខផ្ទាល់ខ្លួនយើងផងពីព្រោះយើងគ្រប់គ្រងខ្លួនឯងបានក្នុងភាសាបច្ចេកទេសអ្នកស្រាវជ្រាវអាមេរិកគេប្រហែលពាក្យ self management ឬក៏ self regulation អីចឹងទៅការចេះគ្រប់គ្រងខ្លួនឯងបានហើយមានគុណវុឌ្ឍិលក្ខណៈសម្បត្តិពិសេសដើម្បីបានជោគជ័យក្នុងជីវិតនោះគឺត្រូវតែមាន
ទំនាក់ទំនងល្អជាមួយអ្នកដតីដោយចេះស្វែងយល់អំពីតម្រូវការអំពីចំណង់ចំណូលចិត្តអំពីភាពសំខាន់ហើយនឹងបញ្ហាដែលគាត់មានក្នុងជីវិតនឹងយើងមានចិត្តករុណាបើភាសាអង់គ្លេសហៅ empathy នឹងដូចថាឲ្យយើងចេះយកចិត្តរបស់យើងនឹងទៅស្វែងយល់ពីបញ្ហាជីវិតរបស់គាត់អញ្ចឹងយើងអត់ប្រកាន់ច្រើនយើងអត់ប្រទាញយកតែខ្លួនឯងត្រូវឯងអញ្ចឹងវាត្រូវតែមានជំនាញមួយគ្រប់គ្រងខ្លួនឯង self management ឬក៏ self regulation នឹងហើយនឹងត្រូវមានជំនាញមួយទៀតចាំបាច់សំខាន់មិនអាចខ្វះបាននឹងគឺត្រូវទំនាក់ទំនងល្អជាមួយអ្នកដតីនឹងដែលនៅក្នុងធម៌លោកឲ្យតម្លៃទៅលើជាមនុស្សមានសិលមនុស្សមានសិលនឹងគឺសំដៅទៅលើមនុស្សដែលមិនធ្វើឲ្យប៉ះពាល់អ្នកដតីហើយមានចរិតលក្ខណៈមានការប្រើប្រាស់កាយវិការសមរម្យត្រឹមត្រូវចេះដឹងទៀបខ្ពស់សមរម្យមិនចងេងចងាងមិនដូចថាកើតកដោមអាហ្នឹងមនុស្សហ្នឹងជាមនុស្សមានសិលហើយអាហ្នឹងចម្រើនហើយបើក្នុងលោកខាងលិចគេនិយាយឲ្យតម្លៃទៅលើ social skill អីចឹងទៅណាប៉ុន្តែបើនៅក្នុងធម៌គឺសំដៅទៅលើមនុស្សហ្នឹងជាមនុស្សមានសិលចរិតលក្ខណៈចរិតលក្ខណៈសំរុំធំត្រូវនឹងអានឹងគេមនុស្សក៏ស្រឡាញ់ទេវតាក៏ជួយចិត្តហើយមនុស្សនឹងមានលក្ខណៈមួយជាអ្នកដឹកនាំគេបានដោយសារអាចគ្រប់គ្រងខ្លួនឯងបានផងហើយអាចមានទំនាក់ទំនងល្អជាមួយអ្នកដទៃបានហើយមនុស្សប្រភេទនឹងខ្វះណាស់ខ្វះសម្រាប់ដឹកនាំស្ថាប័នណាស់ហើយសបូណាស់មនុស្សចំណែននិន្ទាប្រណាំងប្រជែងនិយាយដើមអេកអូចនឹងសបូណាស់អត់ខ្វះទេមនុស្សអញ្ចឹងវាព្រោះវាសារធាតុពុលវានៅក្នុងចិត្តច្រើនហើយមនុស្សដែលអាចអភិវឌ្ឍខ្លួនឯងអាប់ក្រេដខ្លួនឯងឲ្យទៅដល់មនុស្សស្រាលពីភាពសៅមងទាំងអស់ហ្នឹងវាមិនសូវសបូអញ្ចឹងមនុស្សហ្នឹងទើបអាចធ្វើឲ្យកលែងហ្នឹងបានចម្រុងចម្រើនទៅបានប៉ុន្តែយើងទាំងអស់គ្នាហ្នឹងឯងត្រូវតែមានស្មារតីដាស់តឿនខ្លួនឯងយើងនិយាយភាសាសាមញ្ញថាអាប់ក្រេដខ្លួនឯងឲ្យវាឡើងខ្ពស់ទៅកុំឲ្យវាជាបោកច្បល់លោកអ្នកប្រាជ្ញលោកប្រៀបធៀបទៅនឹងក្អែកវាចេះតែច្បាំងគ្នាចេះតែចឹកចេះតែកញ្ញៃគ្នាទៅវិញទៅមកប៉ុន្តែហងវាហើរខ្ពស់ទៅដល់ដំណាក់កាលមួយដែលក្អែកវាហើរអត់ដល់ចង់និយាយទៅធ្វើចិត្តហ្នឹងឲ្យវាខ្ពស់ទៅឲ្យសមអត្តន័យនៃពាក្យថាមនុស្សមគ្គអ្នកប្រែថាចិត្តឧស្សាហ៍ប្រែថាខ្ពស់មនុស្សប្រែថាសត្វដែលមានចិត្តនឹងខ្ពង់ខ្ពស់ប្រសើរហើយបើយើងអត់មានចិត្តនឹងខ្ពង់ខ្ពស់ប្រសើរស្រាលពីភាពសៅមងទាំងអស់ហ្នឹងទេយើងវាស្ថិតនៅក្នុងមនុស្សកម្រិតទាបចឹងទៅវាមិនឧស្សាហ៍ប្រែថាខ្ពស់វាហីណាស់ហីណាស់ប្រែថាថោកថយចឹងទៅយើងតល់ហើយមានស្មារតីដាស់តឿនខ្លួនឯងទើបយើងអាចអភិវឌ្ឍខ្លួនឯងទៅបានអឺ
បើយើងអោបកសោបរឿងទុកសោកដែលកើតឡើងក្នុងជីវិតយើងស្ពាយតាមខ្លួនយើងរំលឹកលើកយើងឲ្យវាមកលងយើងម្ដងហើយម្ដងទៀតអាហ្នឹងយើងវាកើតទុកនឹងឯងជីវិតហ្នឹងវាជួបរឿងយ៉ាងឯងឲ្យខុសខុសគ្នាគេជួបរឿងគេយើងជួបរឿងយើងតាមសម្ពាធកម្មរៀងខ្លួនតើយើងរៀនទម្លាក់យើងមានបញ្ញាកំណត់ដឹងថាគ្រប់យ៉ាងវាមិនមែនជារឿងចៃដន្យទេវាមានហេតុគ្រប់គ្រាន់បានវាកើតឡើងរឿងល្អក្តីរឿងអាក្រក់ក្តីវាដូចថាដាំទឹកចឹងតើវា100អង្សាបានវាពុះវាអត់អាចទៅ80ឲ្យពុះបានទេចង់ប្រៀបធៀបថារឿងរ៉ាវក្នុងជីវិតហ្នឹងវាមានហេតុរបស់វាគ្រប់គ្រាន់ទើបវាកើតឡើងហើយកើតឡើងនឹងយើងអត់អាចឆ្លោះប្រកែកតតាំងណាមិនបានចឹងឧទាហរណ៍ថាត្រូវព្រាត់ប្រាស់ស្លាប់កូនស្លាប់ម្ដាយឬក៏បាត់បង់ទ្រព្យសម្បត្តិដោយប្រការណាមួយដែលនឹកស្មានមិនដល់ហើយយើងធ្លាប់ជួបអ្នកខ្លះកូនទៅមុនយ៉ាងចាស់ហើយមិនសមថាសក់សហែសក់ខ្មៅយើងនិយាយអញ្ចឹងប៉ុន្តែរឿងហ្នឹងវាបានកើតឡើងទៅហើយចឹងតើមានបញ្ញាកំណត់ដឹងថាខ្សែជីវិតម្នាក់ៗហ្នឹងវាផ្សំផ្គុំដោយកម្លាំងបុណ្យកម្លាំងអកុសលកម្លាំងបាបដែលយើងបានធ្វើមកហើយបើយើងធ្លាប់សាងបុណ្យល្អទៅយើងបានជួបរឿងល្អច្រើនបើយើងធ្លាប់សាងមិនល្អច្រើនវាជួបរឿងមិនល្អច្រើនហ្នឹងវាច្បាប់កម្មផលយើងឆ្លោះប្រកែកមិនបានទេបើអ្វីដែលយើងអាចធ្វើបានគឺប្រឹងសាងល្អថ្មីចម្រើនបុណ្យចម្រើនកុសលចម្រើនទានចម្រើនសិលចម្រើនសតិបញ្ញាមើលឃើញថាសង្ខារជីវិតហ្នឹងវាមិនស្ថិតនៅក្រោមកម្មគំជាងចឹងមានជួបរឿងណាដោះរឿងនឹងហើយទៅមុខទៀតទៅមិនស្បៀយរឿងនឹងតាមខ្លួនសម្ពីសម្ពងពេកទេសង្កំណត់ដឹងថាឥឡូវរឿងចាស់វារលត់ទៅហើយសង្ខារចាស់វារលត់ទៅហើយឥឡូវវាមានសង្ខារថ្មីហើយវាប្រែប្រួលកំពុងប្រែប្រួលអញ្ចឹងពេលយើងជួបរឿងល្អកំណត់ដឹងថាវាជាផលបុណ្យហើយវាក៏មិនទៀងដែរគេសរសើរបានសុខចំណេញអីទាំងអស់នឹងវាត្រូវអាចបាត់បង់ទៅដោយប្រការណាមួយហើយរឿងអាក្រក់ក៏អញ្ចឹងដូចគ្នាគេជេរគេស្ដីគេថាបាត់បង់វាបន្តិចទៅវាត្រូវសាបលៀបទៅវាទៅជារឿងអីថ្មីទៀតអញ្ចឹងទាំងរឿងអាក្រក់ទាំងរឿងល្អហ្នឹងវាមិនទៀងអញ្ចឹងមើលកំណត់ដឹងថាมันមានអីគួរឲ្យចាប់ប្រកាន់អញ្ចឹងធ្វើដំណើរពីមួយទៅមួយអញ្ចឹងទៅអាហ្នឹងទើបយើងមិនសោកសៅខ្លាំងពីព្រោះសង្ខារនេះចុងក្រោយយើងត្រូវបោះចោលទាំងអស់មិនមានអ្នកណាអាចយកអ្វីតាមខ្លួនបានទេសន្មតថាជាខ្លួនយើងជាទ្រព្យយើងជាប្រពន្ធជាប្តីជាកូននឹងចុងក្រោយមានត្រូវយកអីទៅបានអត់ទេអញ្ចឹងសន្សំបុណ្យសន្សំកុសលសន្សំឧបនិស្ស័យនៃបញ្ញាឲ្យបានសុខបច្ចុប្បន្ន
ហើយឲ្យបានជាបច្ច័យរួចផុតចាក់ទុកដល់និព្វានអានឹងទើបលែងមានទុកអនុមោទនាបើគិតពីមនុស្សយើងម្នាក់ម្នាក់នឹងសិតតែមានរឿងត្រូវដោះស្រាយមានបញ្ហាត្រូវប្រឈមមានទុក្ខរៀងៗខ្លួនហើយបើយើងមើលឲ្យជ្រៅទៅយើងគួរមានចិត្តអាណិតពីព្រោះគ្មានអ្នកណាចង់បានទុក្ខហើយទុក្ខនឹងវាមានគ្រប់គ្រាន់ហោហៀសម្រាប់ម្នាក់ម្នាក់ហើយយើងមិនគួរនឹងមានគំនិតគំនុំគំគួនធ្វើឲ្យអ្នកដទៃក្តៅក្រហាយអន្តរាយទេពីព្រោះវាបន្ថែមទុកទៅលើគេផងហើយវាមានពៀវរាសម្រាប់ខ្លួនយើងផងបើយើងមើលឲ្យជ្រៅទៅយើងគួរឲ្យអាណិតទាំងអស់គ្នាហ្នឹងទាំងយើងទាំងគេហ្នឹងដែលកំពុងហែលនៅក្នុងសេចក្តីទុក្ខសមុទ្រនៃសេចក្តីទុក្ខហ្នឹងហើយយើងគួរមានសមានចិត្តមានករុណាចិត្តជួយសង្គ្រោះអ្នកណាដែលយើងអាចជួយបានតាមសមត្ថភាពដែលយើងមានហើយបើគេមានគេបានល្អក៏យើងរីករាយសប្បាយចិត្តទៅក្នុងបុណ្យរបស់គេអញ្ចឹងទៅมันមានចិត្តច្នៃនិន្ទាឈ្នានេះអីទេវាព្រោះនឹកឃើញថារបស់ទាំងអស់ហ្នឹងក៏វានឹងត្រូវផ្លាស់ប្ដូរប្រែប្រួលមិនទៀងទាត់ទេទោះជាមានទោះជាបានទៅចុងក្រោយក៏ត្រូវឈឺបាត់បង់ឬក៏ត្រូវស្លាប់ចោលទៅគេអ្នកដតីទៀតនឹងគេយកទៅទៀតទៅវាមិនទៀងទាត់អញ្ចឹងដែលថាលោកិយៈសុខសុខក្នុងលោកីនេះជាងយើងប្រមូលចិត្តប្រមូលស្មារតីចម្រើនបុណ្យចម្រើនកុសលដើម្បីបានជាទីពឹងខ្លួនឯងហើយស្វែងរកផ្លូវដើម្បីឲ្យរួចផុតពីទុក្ខការវិលវល់ក្នុងវិលវត្តអសង្សារហ្នឹងពីព្រោះបើយើងនៅតែប្រកាន់ឆ្លោះចណែននឹងទីនេះវាវិលវល់សេចក្តីទុក្ខហ្នឹងវាអត់ចេះចប់អត់ចេះហើយទេសេចក្តីទុក្ខហ្នឹងជាសមុទ្រដែលយើងគ្រប់គ្នានឹងត្រូវហែលឆ្លងប្រសិនបើយើងមិនរកផ្លូវដើម្បីឲ្យបានរួចផុតពីសេចក្តីទុក្ខហ្នឹងដោយកម្លាំងនៃបុណ្យកុសលកម្លាំងនៃសតិបញ្ញាវិនិតឃើញថាសង្ខារនេះគួរឲ្យនឿយណាយតើពីព្រោះវាអត់ទៀងទាត់សោះអ្វីដែលយើងសន្មតហ្នឹងបើបានមកសុខហ្នឹងដល់ពេលបានមកវាបែរទៅជាទុក្ខបែរទៅជាលែងសុខហ្នឹងអាហ្នឹងវាចង់បានស្អីមួយទៀតហើយវាមិនចេះចប់មិនចេះហើយដូចភ្លើងវាមិនចេះឆ្អែតនឹងអស់សមុទ្រមិនចេះឆ្អែតនឹងទឹកយ៉ាងណាហូរប្រមាណទៅគឺវាចេះតែពេញហើយជុងវាអត់ចេះស្កប់ស្កល់ហើយវាដូររហូតអញ្ចឹងហើយរស់សេចក្តីសុខមិនឃើញពិតប្រាកដហើយវាជាមូលហេតុនៃការទុកទោមមនុស្សពិបាកខ្វល់ខ្វាយថែអាសាគេមិនដើមអីអញ្ចឹងទៅអញ្ចឹងយើងមានស្មារតីកំណត់ដឹងថាយើងរស់នៅដើម្បីបំពេញបុណ្យបំពេញពើល្អគុណធម៌សតិបញ្ញាសន្សំបុណ្យនឹងជាក្បូនសម្រាប់ឆ្លងទៅក្នុង
លោកខាងមុខទីបំផុតយើងធ្វើម៉េចឲ្យបានរួចផុតដល់ទីបំផុតនៃទុក្ខអានឹងទើបលែងវិលវល់ត្រឡប់មកវិញអនុមោទនា ផ្លូវចិត្តភាគ4ការនិយាយស្តីដោយខ្វះការពិចារណាคล้ายជាអាវុធប្រហារផ្លូវចិត្តអ្នកដទៃផងជាទឹកមិនសាបតម្លៃខ្លួនឯងផងនិងជាបាបកម្មផងរៀនរក្សាសម្ដីអ្នកឲ្យបានល្អព្រោះវាឆ្លោះបញ្ចាំងពីតម្លៃរបស់អ្នកផ្ទាល់ពេលបន់ឲ្យផលអ្នកជួបរឿងល្អដែលគេតែងតែហៅថារាសីឡើងតែពេលបាបឲ្យផលអ្នកជួបរឿងមិនល្អដែលគេតែងហៅថារាសីចុះចង់បានរាសីខ្ពស់រៀនធ្វើចិត្តឲ្យជ្រះថ្លាកាយវាចាឲ្យល្អបើខ្សោយបនចាស់កុំភ្លេចខំសាងបនថ្មីរលកទឹកឡើងចុះតាមដំណើរនៃធម្មជាតិរឿងល្អរឿងអាក្រក់ចេញចូលតាមកម្លាំងកម្មអ្វីអ្វីមិនទៀងទាត់ទេកើតហើយត្រូវរលត់ទៅវិញកុំចាប់ប្រកាន់វាមុំពេកអីព្រមឲ្យវារលត់ទៅចោះសេចក្តីស្លាប់គ្មានអ្នកណាត្រូវការតែក៏គ្មានអ្នកណាជៀសរួចឡើយទ្រព្យសម្បត្តិជាទីពឹងពំនាក់នៅពេលបច្ចុប្បន្នបុណ្យកុសលជាទីពឹងពំនាក់ក្នុងដំណើរសង្សារវដ្តក៏មានសេចក្តីប្រមាថក្នុងការសាងបុណ្យឡើយទ្រព្យបន្តិចបន្តួចមិនអាចយកទៅតាមខ្លួនអ្នកស្លាប់បានឡើយខំរកទ្រព្យដើម្បីចិញ្ចឹមជីវិតតែកុំភ្លេចសន្សំបុណ្យគ្រាន់បានជាទីពឹងទៅក្នុងលោកខាងនេះពាក្យថាកាត់ចិត្តស្រួលថាតែពិបាកធ្វើសតិប្រាប់ចិត្តឲ្យចាក់ចេញពីរឿងចាស់មកគិតរឿងថ្មីបញ្ញាពន្យល់ចិត្តឲ្យព្រមទទួលយកការពិតធម៌ពីរគឺសតិបានដល់ការរលឹកដឹង
សម្បជាញ្ញៈបានដល់បញ្ញាជាធម៌មានឧបការៈច្រើនសម្រាប់ជីវិតរស់នៅជំងឺផ្លូវចិត្តធ្វើឲ្យអ្នកល្វើយអស់កម្លាំងលែងឃ្លានបាយលែងឃ្លានទឹកអ្នកត្រូវប្រងើបឡើងខំញ៉ាំខំដើរទៅមុខជំនះភាពទន់ជ្រាយនៃរាងកាយពង្រឹងកម្លាំងចិត្តអ្នកនឹងអាចយកឈ្នះវាមិនខានកាលនៅក្មេងមិនសូវចេះគិតតែសប្បាយច្រើនពេលធំឡើងគិតច្រើនបែរជាសប្បាយតិចគិតច្រើនចុះតែគិតឲ្យត្រូវគិតឲ្យល្អគិតប្រកបដោយបញ្ញាការគិតនោះនាំមកនូវសេចក្តីសុខមកវិញខាត់មិនបានពេលល្ងាចមកដល់ថ្ងៃក៏ត្រូវលិចពេលស្លឹកឈើឡើងលឿងទុំដល់ពេលត្រូវជ្រុះរុះរយពេលណាអស់ហេតុសង្ខារទាំងឡាយក៏ប្រែប្រួលទៅខាត់អង្វរក៏ខាត់មិនបានអ្នកនៅតែថែរក្សាការពារឲ្យអស់ពីសមត្ថភាពអ្នកតែអ្នកមិនអាចហួងហែងកុំឲ្យវាប្រែប្រួលបានទេក្នុងលោកនេះគ្មានអ្នកណាម្នាក់អាចទប់ស្កាត់អនិច្ចតាធម៌បានឡើយពេលបន់អស់អាយុសង្ខារក៏ត្រូវរលត់ដូចជាងគៀងអស់ប្រេងត្រូវរលត់ដូច្នោះឯងទោះអ្នកយំអង្វរស្លាប់ទាំងខ្លួនទៀតក៏ហៅត្រឡប់មកវិញមិនបានម្យ៉ាងទៀតការប្រែប្រួលមិនប្រាប់អ្នកជាមុនទេមិនអាចកំណត់ថាត្រូវប្រែប្រួលពេលនេះពេលនោះឡើយដល់ពេលទៅក៏ទៅពេលខ្លះមិនទាំងបានលាគ្នាមួយម៉ាត់ផងដូច្នេះហើយយើងម្នាក់ម្នាក់ត្រូវរៀនត្រៀមចិត្តថាគ្រប់យ៉ាងសុទ្ធតែប្រែប្រួលគ្រាន់តែមុននិងក្រោយយូរឬឆាប់ប៉ុណ្ណោះបើយើងបានពិចារណារឿយរឿយពេលការប្រែប្រួលនោះមកដល់ក៏មិនសូវមានទុកខ្លាំងតែបើមិនបានពិចារណាឲ្យបានរឿយរឿយទេពេលការប្រែប្រួលនោះមកដល់អ្នកនឹងមានទុកសោកខ្លាំងមិនខានក្នុងពេលបច្ចុប្បន្នឥឡូវនេះយើងអាចសន្មត់ថា
របស់នេះរបស់នោះជារបស់យើងតែយើងមិនអាចហាមគាត់ការប្រែប្រួលបានទេដូចជាពេលដែលត្រូវអស់អស់ភ្លើងក៏ត្រូវរលត់ពេលណាអស់ហេតុសង្ខារក៏ត្រូវប្រែប្រួលផ្លាស់ប្ដូរទៅវិញហាមមិនបាននេះជាដំណើរនៃធម្មជាតិពេលខ្លះយើងមិនដឹងរឿងគេទាំងស្រុងយើងប្រញាប់កាត់សេចក្តីវិនិច្ឆ័យទៅការសម្រេចចិត្តរបស់យើងពាក្យសម្ដីរបស់យើងវាទៅជាខុសទៅវិញអញ្ចឹងបាននៅក្នុងធម៌ពពុតឲ្យយើងពិចារណាមុននឹងសម្រេចចិត្តសរសើរឬក៏នន្ទាបុគ្គលណាមួយរហូតដល់ព្រះអង្គសម្ដែងថាបើសរសើរមនុស្សខុសយើងអ្នកសរសើរនេះធ្លាក់នរកដូចគេច្រានទម្លាក់អញ្ចឹងហើយបើនន្ទាមនុស្សខុសក៏ធ្លាក់នរកដូចជាច្រានទម្លាក់ដែរអញ្ចឹងត្រូវការការសង្កេតពិនិត្យពិចារណាមើលថាវាសំរុំវាត្រឹមត្រូវប្រើសមត្ថភាពបញ្ញាស្មារតីគូក្បាលរបស់យើងកុំឲ្យគាត់ណាគេបង្ហាញអីតិចយើងលួងតាមគេអញ្ចឹងយើងបាត់បង់សមត្ថភាពគិតពិចារណាចន្តមយៈបញ្ញាបញ្ញាកើតដោយការត្រិះរិះពិចារណាហ្នឹងយើងមានតសុតមយៈបញ្ញាបញ្ញាកើតពីការស្ដាប់ប៉ុន្តែស្ដាប់នោះស្ដាប់ខុសឬទៀតតែអញ្ចឹងវាធ្វើឲ្យយើងសម្រេចចិត្តខុសដោយសារយើងខ្វះបញ្ញាថ្នាក់ពិចារណាហ្នឹងឯងអញ្ចឹងយើងប្រយ័ត្នប្រយែងកុំឲ្យយើងគ្រាន់តែឃើញអីតិចយើងប្រតិកម្មទៅលឿនពេកដោយមិនបានស្វែងរកព័ត៌មាន